Networks សងវិញគុណខ្មែរគូពិសេសទី3គឺជាគូប្រកួតសន្សំប្រាក់លានរបស់ភេសជ្ជៈបើកំឡុងវើទឹកទី1ទឹកទី1 round 1ជុំទី1ក្រហមក៏ទី1ខៀវក៏ទី1បាទអញ្ចឹង start ដំបូងនេះគឺថាចាប់ផ្ដើមនឹង57គីឡូក្រាមនេះគឺជុំទី1ទាំងអស់គ្នាបាទកម្ពុជានិងកម្ពុជាទេទស្សនវិជ្ជាទីថាកម្ពុជាថៃទេច្រឡំគូនេះគឺជាគូប្រាក់លៀនបាទប្រាក់លៀនរបស់ភេសជ្ជៈពើកំឡុងវើកអូបឋមដោយ Cambodia Water ទឹកបរិសុទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណក់13សុខភាពសម្រាប់ពីសានិងឆុងទឹកដោះគោទយោជីបម៉ងគុណភាពខ្ពស់ស្វិតរឹងមាំធន់នឹងអាកាសធាតុប្រប្រាស់បានយូរអង្វែងទយោជីបម៉ងទុកចិត្តដោយវិស្វករឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតអេអាមរីមរុថងបាទឥឡូវនេះផ្ដល់ឱកាសឲ្យបាទដែរដល់ឱកាសឲ្យរលកក្រោយបាទក្នុងប្រភេទទម្ងន់57គីឡូក្រាមបាទអេអមរិមពុទ្ធងបាទអេអមរិមពុទ្ធងនេះមែននៅក្លឹបអេពុទ្ធងកីឡាទេបាទនៅក្លឹបក្រសួងសេដ្ឋកិច្ចបាទក្រសួងលុយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបាទរូបីយ៉ាងម៉េចហើយលោកអាញាកណាមិនមានទៅហើយអ្នកទាំងពីរចាំមើលមកជួយក្រុមឱកាសនេះបាទកីឡាករអត់តន់មានការប្រកួតសុខស្រាញ់ក៏សូមថ្លែងអំណរគុណយ៉ាងជីជ្រៅដល់ម្ចាស់ឧបត្ថម្ភធំទាំងស្រុង Work និង Manchester City បាទត្រៀមខ្លួនជានិច្ចផ្ដល់នៃធម្មពលដល់អស់លោកអ្នកពីសា Work សូមកុំភ្លេចលោកអ្នកដែលឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់50លានរៀលចំនួន100រង្វាន់I what the fun ទឹកក្រូចឯងមានបីរសជាតិឯកូឡាឯក្រូចឆ្មានិងឯផ្លែឈើចម្រុះលោកអ្នកពិសាទឹកក្រូចឯងសុខគំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់ទឹកប្រាក់ចាប់ពី5000រៀល10000រៀលនិង4លានរៀលផងដែរ Cambodia Water ទឹកបរិសុទ្ធកម្ពុជាទឹកបរិសុទ្ធកម្ពុជាបនសុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទឹកដោះគោជីមងថៃទយោជីមងមានគុណភាពខ្ពស់ស្វិតរឹងមាំធន់នឹងអាកាសធាតុប្រើប្រាស់បានយូរអង្វែងទយោជីមងទុកចិត្តដល់វិស្វករតាទី1នេះមកទៅដូចមិនវាយមិនអីទេបាទលោកនេះលេងលេងសាកល្បងសមត្ថភាពគ្នាអេអមរិមពុធងបាទអមរិនដាក់ចូលដល់ជើងក្រៅមួយរាប់ព្រំវិតែអត់បញ្ហាទេបើក៏សូមផ្ញើរូបភាពនេះបន្តិចទៀតផ្ញើជាបន្តទៀតទឹកទី2បាទឈានចូលដល់ទឹកទី2ទៅហើយសម្រាប់អ្នកទាំងពីរចាំមើលទឹកទី2នេះវាយឬក៏មិនវាយបាទយ៉ាងណាមិញយើងក៏មិនបំភ្លេចដែរបាទបំភ្លេចទេមកចាក់ឧបត្ថម្ភធំនៅក្នុងកម្មវិធីបាទ Work នៅ Manchester City បាទទីមខ្លួនជាស្រេចបាទផ្ដល់នៅសុខភាពដល់អស់លោកអ្នកពិសា Work លោកអ្នកនឹងឈ្នះរង្វាន់ច្រើនជាងមុនគឺរង្វាន់50លានរៀលចំនួន100រង្វាន់ទឹកក្រូចI Water Fun I មានបីរសជាតិឯកូឡាឯក្រូចឆ្មានិងឯផ្លែឈើចម្រុះ
ពិសាទឹកក្រូចអាចសូមកុំភ្លេចពិនិត្យមើលក្រុមពលកំពុងលោកអ្នកនឹងឈ្នះរង្វាន់ចាប់ពី5000រៀល10000រៀលនិង4លានរៀលផងដែរ Cambodia Water ទឹកបរិសុទ្ធកម្ពុជាបនសុទ្ធគ្រប់ដំណក់ដើម្បីសុខភាពលោកអ្នកសម្រាប់ពិសានិងឆុងទៅដោះគោយើងមានជីមុងឆៃបាទឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតវិញញ៉ែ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 បោះជើងចូលអត់កើតអោបធ្វើអត់កើតទេបោះការគូរៀតបាទក៏សូមផ្ញើរូបភាពនេះជូនដល់បងប្អូនដែលនៅខេត្តរៀមរៀបទាំងអស់គ្នាផងបាទឯស្រុកពូអីនោះបាទដូចពូអល់ពូអីបាទទេសនាកំសាន្តលេងផងបាទបន្តការប្រកួតទៀតយ៉ាបន្តការប្រកួតទៀតញាក់ឆ្វេងញាក់ស្ដាំទាត់ស្ដាំមួយទៀតអត់បញ្ញាទេទាត់ឡើងផុតបាទសងវៀនបាទអេអមរីពុថងបាទហើយក៏លោកឪពុកអេវុថងហ្នឹងមកលើកទឹកចិត្តអេអមរីនផងដែរគាត់ជើងក្រៅមួយរាប់ព្រំវិបោះជង្គង់ទាត់ស្ដាំមួយទៀតបាទបោប៊ីនឹងត្រូវលោកអាញាការាទៀតអមរីនក៏សូមស្ពះសំទោសលោកគ្រូជ្រុលជើងជ្រុលដៃអធិស្ឋៃបាទខ្ពស់មែនតើ80ហើយបាទ78ដល់67ខុសគ្នាឆ្ងាយណាស់អាយ៉ាឆ្វេងស្ដាំឆ្វេងស្ដាំរបស់អាមេរិកចាប់ទឹកហើយចាប់ទឹកទី2ទឹកទី3បាទទស្សនិកជនទស្សនិកជនជាទីមេត្រីទស្សនាជាបន្តទៀតគូសន្សំប្រាក់លៀនរបស់ពេទ្យជាពៅកំឡុងវើកប្រភេទទម្ងន់57គីឡូក្រាមជុំទី1បាទអេអាមេរិកជាមួយនឹងព្រំបូវីបានរំកិលចូលដល់ទឹកទី3ទៅហើយបាទអេអាមេរិកនេះខ្ពស់ណាស់1.78កូនសះបាទកូនសះរបស់អេពុថងហើយក៏ត្រូវជាកូនមកកើតរបស់អេពុថងទៀតបាទអេពុថងនេះបើថានិយាយទៅក្រុមគ្រួសាររបស់គេនេះគឺឈាមជ័រជាអ្នកបណ្ដាលទាំងអស់តែម្ដងបាទឪតមកកូនបាទកូនទាំង3នាក់គឺសិតតែអ្នកបណ្ដាលទាំងអស់បាទមើលមេឃាបាទកូនស្រីអេយ៉ានុតបាទអេអាមរិនអូយបាទគេទៅមែនឪពុកជាអ្នកបណ្ដាលស្ដាច់បណ្ដាលល្បីចំនួនមុនអញ្ចឹងគឺថាបន្តបាទឈាមជូនដល់កូនបាទចាំមើលកូនទាំង3នាក់កំពុងតែមានគេហៅថាសមត្ថភាពនិងសន្ទុះបាទកំពុងតែឈានដល់ខ្លាំងដូចឪពុករបស់គេអញ្ចឹងបាទគឺអេពុថងបាទឥឡូវនេះកំពុងតែក្របដណ្ដប់លើអេព្រំបូវីព្រំវីហើយបាទប្រមែព្រំបូវីព្រំវីបាទមកដៃស្ដាំព្រំវីអ្នកផ្ដាល់មកពីក្លឹបឡុងបាទក្លឹបបូរីរាជសីមេរិតកូនសាឡុងសាលិនបាទ
បាទព្រំវីនេះក៏មិនធម្មតាដែរបាត់ប្រសត50ដងហើយណាឈ្នះ37ដងដែរអស់មិនហើយអោយចាំបណ្ដាប់ការពារបាទព្រំវីថាអឺម៉ារីនអូនកំលេងខូចបងរៀមទៀបជាងអូននេះយ៉ាងអូនទាត់រៀងខ្ពស់ទាញមកតែស្ដាំបងអាមរីនឆ្វេងមកជើងរបស់បូវីបាទព្រំវីអាយអើយបាទមែនបូវីនេះជាច្រឡំបូវីព្រំវីបាទបាទតែទៀតហើយអាមរីនសម្រុកមែនតែនសម្រុកណាព្រោះចង់បានប្រាក់លឿនពីវើកចកងហារបស់អាមរីនចកងអាមរីនចកងអាមរីនអូចកងដល់មុខបាទចង្គង់ដល់តំបូទះបាទបើនិយាយថាទះហ្នឹងគឺថាជាន់ទី3ហើយបាទចកងនេះមកជើងស្ដាំក៏ចង្គងរបស់អាមរីនអូយអាមរីនសម្រុកមែនតើព្រំវីចូលហើយចកងខ្ពស់ប្រហែល78អូយខ្ពស់ណាស់ដល់ការប្រកួតទៀតបាទក៏ពស់រត់ក្រោមរបស់ព្រំវីថយសិនហើយស្ដាំចកងរបស់ម៉ារីនបាទអេអាមរីនពូថោគេចាប់ទៅទី3ហើយមកជើងស្នាមមួយរបស់អេអាមរីនចាប់ទៅទី3ទឹកទី4ទឹកទី4ទៅហើយអេអាមរីនពូថោបានប្រមវីគាត់ស្នាមមួយរបស់អាមរីនបាទបើយ៉ាងណាក៏យើងមិនបំភ្លេចទេមកចាក់ឧបត្ថម្ភធំនៅក្នុងកម្មវិធី Kiwork នៅ Manchester United Manchester City រីអាជាស្រ័យមែន United បាទច្រឡំនេះបាទត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់សុខភាពដល់អស់លោកអ្នកពីសា Work លោកអ្នកដែលឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់50លានរៀលចំនួន100រង្វាន់ Work បាទប្រកួតបន្តតែក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះបាទពិសាទឹកក្រូចអាយសូមកុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់យ៉ាងច្រើនសន្តិសុខទឹកប្រាក់ចាប់ពី5000រៀល10000រៀលរហូតដល់14លានរៀលមិនធម្មតាអើយ1212របស់មរិនអើយញាក់ឆ្វេងញាក់ស្ដាំបាទក៏សូមផ្ញើរូបភាពនេះជូនបាទដល់ពូវ៉ាក៏ប្រទេសនានៅព្រៃតពៅទស្សនាកំសាន្តលេងផងចុងសប្តាហ៍បាទខានទៅព្រៃតពៅយូរអាកាសធាតុប្រែប្រួលយ៉ាងម៉េចទេផ្ញើជូនបងប្អូនទាំងអស់ផងបាទនៅស្រុកតាខ្មៅយើងហ្នឹងបន្តការប្រកួតទៀតញាក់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 ឆ្វេងស្ដាំឆ្វេងស្ដាំឡើងជង្គង់ឡើងជង្គង់របស់អាមេរិកឡើងជង្គង់ឡើងជង្គង់ឡើងជង្គង់អត់បញ្ហាទេគាត់ឆ្វេងមួយអាយ៉ាអាមរិនវាឆ្វេងវាស្អាំឡើងជង្គង់ទៀតរបស់ព្រំវីបកាគូរៀនឆ្វេងស្ដាំឆ្វេងស្ដាំញាក់ចុះញាក់ឡើងអត់សូវវាយគ្នាអ្នកអធិប្បាយអត់សូវមានអីនិយាយដើរចូលដើរចូលថ្ងៃនេះអ្នកមើលលើកម្លាំងចិត្តរបស់អេអាមរីមទាំងអស់បាទទាំងក្រុមគ្រូសាដែរម្ដងញាក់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 
បាទយកមកនេះហើយចាប់បានចាប់ចកេះជាប់ធ្វើអាកាសអមរិនអត់ដួលទេលោកអញ្ញាកណ្ដាលញីដល់កាគូរីតតាត់ឆ្វេង1តាត់ឆ្វេង2របស់ព្រំវិទាញមកកណ្ដាលសង្វៀនគួតដួលអស់អស់គ្នាបាទក៏សូមថ្លែងអំណរគុណដល់ឈ្មោះនរមលបាទគឺជាផ្សារទំនើបចាប់ទឹកទី4ទឹកទី5ដែលជាទឹកដាច់ព្រាត់ទឹកបដាច់ព្រាត់ Final Round គូប្រលានបាទជុំទី1ចាំមើលអ្នកណាសន្សំបានមុនគេ57គីឡូក្រាមបញ្ជាក់ផងទស្សនិកជនយើងចាប់ស្ដើម57គីឡូក្រាមតាំងពីថ្ងៃនេះតទៅបាទចឹងអ្នកណាឈ្នះនឹងជួបដៃគូបន្តចំនួន57គីឡូក្រាមជាបន្តទៀតនាំមកជូនដោយទឹកក្រូចអាយអាយវ៉ាត់ធ្វាន់ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសាទឹកក្រូចអាយកំភ្លេចពិនិត្យក្រវល់កំប៉ុងដើម្បីឈ្នះទឹកប្រាក់ចាប់ពី5000រៀល10000រៀលនិង4លានរៀលបាទថកហើយឈ្នះមានសំណាងទៀតបាទអញ្ញាកដាបំបែកបន្តការប្រកួតទៀតឆ្វេងមកជើងរបស់ព្រំវីមកជើងស្ដាំបបអាមេរិនវិញបាទអញ្ញាកដាជួនសំណាងបំបែកបាទពេលវេលានៅច្រើនមែនតើបាទទោះបីអេអាមេរិនខ្ពស់មែនតែមិនទាន់ធ្វើឲ្យព្រំវីបានទេណាមែនថាព្រំវីទៀបហ្នឹងចេះថាបាទចូលទៅវាយស្រួលស្រួលអត់ទេបាទព្រំវីក៏មានបច្ចេកទេសគេគ្រប់គ្រាន់ទប់ជាមួយនឹងអេអាមេរិនដែរបាទសំខាន់គឺអត់ទាន់បានចូលពេញពេញទេអត់ទាន់បានរាប់ទេព្រំវីនៅបច្ចេកញជង្គង់ហោរបស់អាមេរិនអញ្ញាកដាបបាយទៀតតោះការប្រកួតជាស្ដាំមកជើងឆ្វេងរបស់ព្រំវីមកជើងស្ដាំសងស្ដាំដរិចពីរដៃទួមទួរបស់អាមេរិនស្ដាំមួយទៀតទាត់ឆ្វេងបាទពួរតែជើងរៀងទូចទូចអាមេរិនបាទអាមេរិនទៅពេញកន្លងពេញកន្លងឡើងវាយបដាល់តែម្ដងបាទអាមេរិនវ័យទៅតែ16ឆ្នាំទេបាទ16ឆ្នាំគេ25ប្រកួតទៅហើយបាទអូស្ដាំពីរដៃទួមទួនជង្គង់បាទស្រាលស្រាលទេ50វិនាទីចុងក្រោយអ្នកឲ្យទឹកបាទឲ្យកម្លាំងចិត្តថ្ងៃនេះមកទាំងអស់តែម្ដងបាទអពងបណ្ដាយរបស់គេនៅខាងក្រោមបាទអពងអង្គុយទស្សនាអេអាមេរិនហើយបងស្រីគេអីណាបាទនៅខាងក្រោមបាទបោះពីយ៉ងអាអត់ជាបញ្ហាទេតែឆ្វេងបាទព្រំវីបាទធ្វើឲ្យมันកើនបាទសំខាន់គឺបបាក់បាទបវាក់វាយអាមេរិនមួយខ្ពស់ពេកអាមេរិន1ម៉ែត្រ78ហើយព្រំវីដល់67បាទចាញ់ចាញ់កពួននេះចាញ់ចិត្ត2ទឹកចាញ់ចាញ់មកសំភឹងមក2ទឹកទេចាញ់2ទឹកបាទកពួន2ទឹកទស្សនិកជនដឹងហើយបាទអឺព្រំវីត្រឹមចកាទេបាទចប់បាទហើយតែយ៉ាងណាក៏ទៅសារព្រំវីដែរបាទទោះបីរៀងទៀបជាងអេអាមេរិនមែនតែទប់ទល់បាន5ទឹកមិនដឹងលទ្ធផលជ្រះចាញ់ទេបាទចាំមើលបាទចាំមើលនេះជារូបភាពយឺតយឺតអំបញ្ញមិញបាទជង្គង់ហោះទាត់មួយព្រំវី
បាទស្ទុះចូល1 2 1 2ចាប់ដើមបឡើងជង្គង់មួយរបស់អមរិនគាត់ស្ដាំរបស់អមរិនវាពោះអត់ដល់ព្រោះទៀបជាងគេបាទព្រំវីបាទចាំមើលបង្គោលក្រហមឬបង្គោលខៀវជាអ្នកបន្តទៅជុំបន្តការជូនបង្គោលក្រហមកីឡាករអេអមម៉ារីនភូថងឈ្នះកីឡាករបង្គោលខៀវព្រំវីដោយពិន្ទុបាទឈ្នះបាទទឹកប្រាក់1លានរៀលដើម្បីសន្សំ